ភាពជោគជ័យបានក្លាយជាមហាសទ្ធិទាំងវ័យក្មេងយ៉ាងលឿនដោយផ្លេចបន្ទោរបស់ Mark Zuckerberg បានធ្វើឲ្យមនុស្សទូទាំងសកលលោកពិសេសសហគ្រិនវ័យក្មេងចាប់ផ្ដើមសម្លឹងមើលនិងសិក្សាពីសមត្ថភាពរបស់លោកដែលជាកន្លឹះជំរុញឲ្យលោកជោគជ័យនៅក្នុងវ័យក្មេងបែបនេះតែលោកអ្នកធ្លាប់សួរខ្លួនឯងទេថាតើគេហទំព័រ Facebook បង្កើតឡើងដោយរបៀបណាតើ Mark Zuckerberg អាចកសាងខ្លួនពីបាតដៃទៅទេក្លាយជាមហាសទ្ធិទាំងវ័យក្មេងដោយរបៀបណាតើ Mark មានបទពិសោធន៍ល្អៗអ្វីខ្លះដែលអាចចែករំលែកដល់សហគ្រិនទូទៅបានដើម្បីចង់ដឹងចម្លើយទាំងនេះបាទយើងចូលទៅមើលគន្លឹះសំខាន់ៗរបស់ Mark Zuckerberg ដែលធ្វើឲ្យខ្លួនលោកក្លាយជាមហាសទ្ធិដូចខាងក្រោមទី1មហិច្ឆតាបុគ្គលល្បីៗដូចជា Steve Jobs, Bill Gates សុទ្ធតែមានមហិច្ឆតារៀងៗខ្លួនសម្រាប់ Mark ក៏មានមហិច្ឆតាដូចគ្នាផងដែរហើយមហិច្ឆតារបស់លោកធំហួសពីអ្វីដែលមនុស្សគ្រប់គ្នាគិតទៅទៀតសិស្សរួមថ្នាក់របស់លោកគិតថាកម្មវិធីកុំព្យូទ័រដែលអាចប្រើបានតែនៅក្នុងសាលាតែប៉ុណ្ណោះប៉ុន្តែ Mark នៅតែរឹងរូសមានទំនុកចិត្តថាគម្រោងដ៏ទូចរបស់ខ្លួននឹងអភិវឌ្ឍខ្លាយជាក្រុមហ៊ុនធំលំដាប់ពិភពលោកនៅពេលអនាគតបានទី2ចាប់ផ្ដើមធ្វើអ្វីដែលអ្នកមានមេរៀនដ៏ល្អដែលទទួលបានពី Mark Zuckerberg គឺលោកអ្នកឬសហគ្រិនទូទៅមិនចាំបាច់មានដើមទុនធំកប់ពពកនោះទេនៅពេលបង្កើតក្រុមហ៊ុន Facebook ជាលើកដំបូង Mark មិនមានដើមទុនច្រើននោះទេប៉ុន្តែនៅពេលនេះលោកបានជាប់នៅក្នុងបញ្ជីមហាសទ្ធិពិភពលោកដូចនេះអ្នកមិនត្រូវបញ្ឈប់សបិនរបស់អ្នកដែលចង់ក្លាយជាអ្នកមានដោយសារតែប្រាក់បន្តិចបន្តួចនោះឡើយទី3ជឿជាក់លើខ្លួនឯង Mark មានភាពជឿជាក់លើសមត្ថភាពនិងក្តីសុបិនរបស់លោកអ្នកត្រូវចងចាំថាគ្មានភាពជោគជ័យណាមួយនៅលើโลกនេះដែលអាចកើតឡើងដោយគ្មានការជឿជាក់លើខ្លួនឯងបានឡើយសូមកុំគិតថាខ្លួនឯងអន់ត្រូវតែជឿជាក់លើសមត្ថភាពរបស់ខ្លួនឯងដើម្បីបង្កើតភាពជោគជ័យដូច Mark Zuckerberg ទី4ធ្វើអ្វីដែលអ្នកចង់ធ្វើបើលោកអ្នកចង់ជោគជ័យដូច Mark Zuckerberg អ្នកត្រូវតែស្វែងរកអ្វីងាយស្រួលនិងមានចំណាប់អារម្មណ៍បំផុតសម្រាប់លោកអ្នក Mark គឺជាមនុស្សដែលមានការបដិញ្ញាខ្ពស់និងស្រឡាញ់ការងាររបស់លោកជាទីបំផុតការស្រឡាញ់ពេញចិត្តនិងបដិញ្ញានេះហើយទើបធ្វើឲ្យលោកបន្តដំណើរទៅកាន់វិថីនៃជីវិតដ៏រុងរឿងបានទី5ត្រៀមទទួលយកការរិះគន់មុននឹងអ្នកជោគជ័យអ្នកត្រូវឆ្លងកាត់ដំណាក់កាលនៃការរិះគន់និងការសោកចំអកពីអ្នកដទៃផងដែរ Mark មិនដែលបបង់ចោលមហិច្ឆតារបស់ខ្លួននោះឡើយទោះបីជាមានការរិះគន់ពីមនុស្សមួយចំនួនលើអាជីវកម្មក៏ដោយ Mark បានប្រាប់ថាអ្នកត្រូវរៀនត្រៀមខ្លួននៅពេលនេះដើម្បីទទួលយកការរិះគន់ជាមុននិងមិនត្រូវបោះបង់គោលដៅរបស់អ្នកនោះឡើយទី6រក្សាការព្យាយាមនៅក្នុងខ្លួនជានិច្ច Mark និយាយថាលោកបានប្រើពេលយ៉ាងច្រើនក្នុងមួយថ្ងៃដើម្បីការងាររបស់លោកហើយរយៈពេល10ឆ្នាំមកនេះលោកបានព្យាយាមធ្វើឲ្យ Facebook កាន់តែល្បីល្បាញនៅលើពិភពលោកនេះបញ្ជាក់ថាមុននឹងក្លាយជាមហាសទ្ធិវាមិនមែនជារឿងងាយស្រួលសម្រាប់លោកនោះឡើយដែលជាមេរៀនដ៏ល្អបំផុតសម្រាប់សហគ្រិនទូទៅត្រូវព្យាយាមលើមុខជំនួញរបស់ខ្លួនជាប្រចាំផងដែរទី7ប្រឈមមុខនឹងឧបសគ្គ Mark ចង់ឲ្យ Facebook ក្លាយជាក្រុមហ៊ុនដ៏ល្បីនៅលើពិភពលោកប៉ុន្តែវាមិនមែនជារឿងងាយស្រួលនោះឡើយត្បិតអី Google ជារនាំងដែកនៅពីមុខរូបលោកតើ Mark Zuckerberg ខ្លាចក្រុមហ៊ុន Google ដ៏ធំមហិមានេះដែរឬទេចម្លើយនោះគឺ No ដូចនេះហើយបានគេនិយាយថាការលើកទឹកចិត្តគឺជាអាវុធដ៏មានប្រសិទ្ធភាពបំផុតដែលសហគ្រិនទូទៅមាននៅក្នុងខ្លួនសម្រាប់ទប់លំនឹងនិងជំនះឧបសគ្គហើយត្រូវគិតថាបើគ្មានឧបសគ្គក៏គ្មានភាពជោគជ័យនោះដែរទី8ផ្ដោតលើគោលដៅជានិច្ច Mark និយាយថាអ្វីដែលខ្ញុំបារម្ភបំផុតនោះគឺបេសកកម្មរបស់ខ្ញុំដែលត្រូវបង្កើតពិភពលោកមួយនេះឡើងហេតុផលតែមួយគត់ដែលធ្វើឲ្យ Facebook អាចប្រកួតជាមួយនឹង Google បាននោះគឺដោយសារ Mark ផ្ដោតទៅលើបេសកកម្មរបស់ Facebook មួយតែប៉ុណ្ណោះត្រូវព្យាយាមឲ្យអស់ពីសមត្ថភាពហើយកុំចំណាយពេលនៅលើរឿងអត់ប្រយោជន៍បើមិនដូចនោះទេអ្នកនឹងក្លាយជាមនុស្សបរាជ័យវាមានន័យថាធ្វើខ្លួនអ្នកឲ្យខ្លាំងជាជាងចំណាយពេលអត់ប្រយោជន៍ទៅស្វែងរកចំណុចខ្សោយរបស់គូប្រកួតទី9ត្រៀមយុទ្ធសាស្ត្រសម្រាប់ហានិភ័យភាពជាសហគ្រិនជោគជ័យដោយលោក Mark ពេលខ្លះក៏ត្រូវហ៊ានសម្រេចចិត្តទទួលយកឧបសគ្គនិងស្វែងរកយុទ្ធសាស្ត្រផ្សេងៗទប់ទល់នឹងឧបសគ្គទាំងនោះដោយសារតែឧបសគ្គនេះហើយទើបធ្វើឲ្យមហាសទ្ធិវ័យក្មេងនេះកាន់តែរឹងមាំឡើងទី10បោះជំហានទៅមុខជានិច្ចដូចនេះអ្វីដែលលោកអ្នកត្រូវដឹងភាពជោគជ័យរបស់ Facebook មិនមែនកើតឡើងក្នុងរយៈពេលតែមួយយប់នោះឡើយហើយ Mark ក៏មិនមែនក្លាយជាមហាសទ្ធិក្នុងរយៈពេលមួយយប់នោះដែរយុវជនម្នាក់នេះបានចំណាយពេលវេលាអស់10ឆ្នាំហើយទើបទទួលបានជោគជ័យនៅក្នុងថ្ងៃនេះតាមរយៈបទពិសោធន៍របស់លោក Mark អ្នកត្រូវបន្តដំណើររបស់អ្នកជាប្រចាំពីមួយជំហានទៅមួយជំហានទើបអ្នកអាចសម្រេចបាននូវគោលដៅរបស់លោកអ្នកនេះគឺជាមេរៀនដែល Mark Zuckerberg បានផ្ដល់ជូនសហគ្រិនគ្រប់រូបដែលចង់ជោគជ័យលោកអ្នកអាចយកវិធីសាស្ត្រនិងចំណេះដឹងទាំងនេះទៅអនុវត្តនោះលោកអ្នកនឹងទទួលបានប្រសិទ្ធភាពនិងទទួលបានភាពជោគជ័យនៅថ្ងៃអនាគតផងដែរ
អរគុណសម្រាប់ការតាមដានទស្សនាជាមួយនៅវីដេអូមួយនេះហើយបើសិនជាលោកអ្នកចូលចិត្តសូមកុំភ្លេចចុច like និង share ហើយប្រសិនបើលោកអ្នកចង់ទទួលបាននៅវីដេអូថ្មីមុនគេសូមកុំភ្លេចចុច subscribe ល្ខោនខលកាហ្វេរសជាតិដែលមិនអាចបំភ្លេចបាន